ហើយយើងមើលផ្នែកខាងក្រោមតម្ដងទៀតបងប្អូនណាចាគឺយើងមានកក្ដោ9បងប្អូនចាមានខ្ញុំសូមរីកយូរបន្តែម្ដងទៀតបងប្អូនណាចាកកគឺយើងមាន9កកឯណោះហើយផ្នែកក្រាលក្រោមតុនេះគឺជាទ្វីបងប្អូនណាខាងក្នុងគឺធំទលាយមែនតើបងប្អូនចាចាខាងក្នុងនេះគឺធំទលាយណាស់ចាបងប្អូនអាចដាក់បានជាមួយនៅបានបានច្រើនមែនតើបងប្អូនណាបងប្អូនអាចដាក់ជាម៉ាស៊ីនផ្លុំសក់ក៏បានចាម៉ាស៊ីនគៀបសក់ក៏បានចានិយាយរួមទៅគ្រឿងសម្ភារៈតុបតែងខ្លួនចារបស់មិត្តនារីយើងណាចាគឺបងប្អូនដាក់បានច្រើនមែនតើចានិយាយរួមទៅមានតតុសម្អាងមួយនេះចាគឺមិត្តនារីយើងគឺថាសម្ភារៈគឺអាចរៀបចំបានស្អាតតែម្ដងបងប្អូនណាគឺមានសណ្ដាប់ធ្នាប់អត់រញ៉េរញ៉ៃទេបងប្អូនចាឲ្យមើលទៅស្អាតទៀតពេលដែលបងប្អូនដាក់ទៅក្នុងបន្ទប់គេងចាគឺទៅគឺសមមែនតើស្អាតមែនតើបងប្អូនណាចាហើយសម្រាប់បងប្អូនចាដែលចូលចិត្តប្រើជាមួយនឹងឈើបេងចាបងប្អូនដែលនិយមប្រើជាមួយនឹងឈើបេងបងប្អូនអាចប្រើជាមួយនឹងម៉ូតនេះក៏បានណាបងប្អូនណាចាដូចនេះខ្ញុំវិជ្ជាជួយបងប្អូនដដែលៗអញ្ចឹងចាគឺម៉ូតនេះគឺយើងអាចដាក់ជាមួយនឹងគ្រឿងសម្ភារៈបានច្រើនហើយជាពិសេសម៉ូតនេះគឺសាមញ្ញណាបងប្អូនចាសាមញ្ញតែអត់សាមទេណាបងប្អូនតែអត់សាមទេចាតែជាមួយអតិថិជនគឺគាត់ជឿច្រើនមែនតើជាមួយនឹងម៉ូតនេះបងប្អូនណាចាហើយយើងខ្ញុំសូមធ្វើការបង្ហាញជាមួយនឹងសាច់ឈើជួបងប្អូនណាចានេះខ្ញុំសូមធ្វើការបង្ហាញចាជាមួយនឹងសាច់ឈើជួបងប្អូនមើលឲ្យកាន់តែច្បាស់ចាបងប្អូនមើលចាក្រយៅនេះគឺធម្មជាតិ 100% តែម្ដងបងប្អូនណាក្រយៅឈើបេងខ្មែរយើងចាបងប្អូនដែលគាត់ចេះមើលជាមួយប្រភេទឈើចាគឺបងប្អូនអាចមើលដឹងណាគឺបងប្អូនអាចមើលដឹងណាបងប្អូនណាចាបងប្អូនដែលគាត់ចេះមើលជាមួយនឹងប្រភេទឈើចាចាសូមបិទតកូនគីនេះក៏ជួយក្រយៅឡើងឆ្វាតណាបងប្អូនណាចាអូចាមិនថាទឹកដៃជាងដំណើចាមិនថាទឹកដៃជាងបាញ់ឆ្នាំខាត់លៀបណាបងប្អូនចាគឺប្រណិតតែម្ដងចាខាត់ជូនបងប្អូនរលើបរលោងតែម្ដងបងប្អូនណាតែនាងខ្ញុំធានាជូនចាអវ៉ាន់ចេញពីខាងនាងខ្ញុំគឺធានាជូនបងប្អូនតែម្ដងបងប្អូនចាចាខាត់ជូនបងប្អូនចាមករលើបរលោងតែម្ដងបងប្អូនណាសម្រាប់បងប្អូនចាដែលមានចំណាប់អារម្មណ៍ចង់ជាវចាបងប្អូនអាចធ្វើការកំងបានបងប្អូនណាចាបងប្អូនអាចធ្វើការកំងបានមានស្តុកស្រាប់តែម្ដងបងប្អូនចាហើយជាមួយនឹងម៉ូតនេះនេះខ្ញុំមាន3ប្រភេទឈើបងប្អូនណាមានប្រភេទឈើបេងចាប្រភេទឈើបេងគឺឈើដែលនាងខ្ញុំកំពុងតែរៀបយកជូនបងប្អូននេះចាទី2គឺប្រភេទឈើធ្នង់បងប្អូនចាប្រភេទឈើធ្នង់ចាគឺម៉ូតដូចគ្នាទៅនាងខ្ញុំកំពុងរៀបយកជូនបងប្អូននេះតោះតែម្ដងបងប្អូនណាប៉ុន្តែមាន3ប្រភេទឈើចាទី3ចាប្រភេទឈើសុក្រំបងប្អូនចាប្រភេទឈើសុក្រំក៏មានដែរបងប្អូនណាសម្រាប់បងប្អូនចាដែលមានតម្រូវការស្រឡាញ់ពេញចិត្តជាមួយនឹងប្រភេទឈើណាមួយចាបងប្អូនអាចធ្វើការកំងបានបងប្អូនណាបងប្អូនអាចធ្វើការកំងបានស្តុកគឺមានស្រាប់តែម្ដងបងប្អូនចាគឺមានស្តុកស្រាប់តែម្ដងបងប្អូនណាចាកំងមិនបាច់រងចាំយូរចាថាបាច់រងចាំយូរទេបងប្អូនចាហើយចំពោះបងប្អូនមិនថានៅក្នុងទីក្រុងភ្នំពេញ
ឬក៏បងប្អូននៅតាមបណ្ដាខេត្តចាដែលបងប្អូនចាអត់មានពេលវេលាគ្រប់គ្រាន់ក្នុងការអញ្ជើញមកមើលផ្ទាល់ដល់ទីតាំងចាគឺបងប្អូនអាចជាវតាមរយៈเพจនាងខ្ញុំបានបងប្អូនណាឬក៏អាចជាវតាមរយៈ Telegram ក៏បានហើយនាងខ្ញុំមានទៅសេអឺ caption នៅខាងលើនេះចាបងប្អូនអាចតតជា Telegram មកកាន់នាងខ្ញុំបានបងប្អូនណាដើម្បីសេវាកម្មរហ័សទាន់ចិត្តហើយចំពោះមិត្តនារីនារីបងប្អូនចាស្រីបងយើងចាគឺតម្រូវការចាំបាច់នឹងតែនត្រូវឲ្យបងប្អូនចាជាមួយនឹងតុសំអាងចាពេលដែលមានតុសំអាងមួយនៅក្នុងផ្ទះណាចាបងប្អូនចង់តែអង្គុយឆ្លុះអាចារ្យអីចាគឺមួយថ្ងៃមួយថ្ងៃគឺស្អាតតែរៀងរាល់ថ្ងៃតែម្ដងបងប្អូនណាចានាងខ្ញុំធានាជូនបងប្អូនតែម្ដងណាបងប្អូនណាចាខ្ញុំធានាជូនបងប្អូនតែម្ដងចានេះប្រភេទឈើបេងខ្មែរយើងតែម្ដងបងប្អូនណាបងប្អូនឲ្យចេះមើលជាមួយនឹងសាច់ឈើចាគឺបងប្អូនអាចមើលដឹងតាមរយៈការរីករបស់នាងខ្ញុំបានចាគឺថានាងខ្ញុំដាក់កាមេរ៉ាជូនបងប្អូនទីទៀតឲ្យបងប្អូនងាយស្រួលជូនជាមួយនឹងខ្នងលើចា
នហ្នឹងគឺប្រើទៅអត់បោលទេណាបងប្អូនចា៎សម្រាប់ហ៊ុនហ្នឹងប្រើទៅគឺអត់បោលទេបងប្អូនពេលបងប្អូនទៅទីណាចា៎បងប្អូនមើលជាមួយនឹងសាច់ឈើចា៎គឺកញ្ញាបែបនេះបងប្អូនណានេះគឺលក្ខណៈកញ្ញាធម្មជាតិតែម្ដងបងប្អូនចា៎កញ្ញាឈើបេងណាបងប្អូនឈើបេងគឺកញ្ញាបែបនេះគឺកញ្ញាធម្មជាតិចា៎បងប្អូនឬគាត់ចេះមើលឬគាត់អាចមើលដឹងហើយថាប្រភេទឈើសុទ្ធឬមិនសុទ្ធបងប្អូនមានពេលវេលាគ្រប់គ្រាន់មកមើលផ្ទាល់រើសដល់ទីតាំងចាបងប្អូនអាចអញ្ជើញមកមើលផ្ទាល់ដល់ទីតាំងក៏បានចាសម្រាប់បងប្អូនដែលមានពេលវេលាគ្រប់គ្រាន់បងប្អូនណាហើយសម្រាប់បងប្អូនចាដែលគ្មានពេលវេលាគ្រប់គ្រាន់ទេបងប្អូនអាចជួយតាមរយៈផេកក៏បាន Telegram ក៏បានហើយរាល់ការរៀបឲ្យបានជួយបងប្អូនគឺមានខ្ញុំមានការរៀបជាពិសេសជួយបងប្អូនតែម្ដងការផេលុយគឺងាយស្រួលមែនតើបងប្អូនចាំថាបងប្អូននៅតាមបណ្ដាខេត្តចាឬក៏បងប្អូននៅក្នុងទីក្រុងភ្នំពេញឯចាងាយស្រួលមែនតើបងប្អូនណាចាគឺបងប្អូនមិនបាច់វេជាទឹកប្រាក់មកមុនទេមិនបាច់ទេណាបងប្អូនណានាងខ្ញុំអត់តម្រូវឲ្យបងប្អូនធ្វើការបាក់លុយបាក់តាអីហ្នឹងណាបងប្អូនចាគ្រាន់តែបងប្អូនចាជួយផ្ដល់ជាលេខទំនាក់ទំនងចាទីតាំងអាសយដ្ឋានច្បាស់លាស់ចាយើងអាចនិយាយបានថាទំនាក់លេខទីតាំងចាឥឡូវខ្ញុំនឹងរៀបចំជូនបងប្អូនទៅតាមអ្វីដែលយើងព្រមព្រៀងគ្នាបងប្អូនណាខែវ៉ាន់ទៅដល់ផ្ទះចាបានយើងខ្ញុំទូទាត់ជាសាច់ប្រាក់ជូនបងប្អូនអាហាសូមអធិស្ឋានអេវ៉ាន់ទៅដល់ផ្ទះចា៎បានបងប្អូនចា៎ទុកទាត់ពីសាច់ប្រាក់ក្នុងការនាងខ្ញុំចា៎ចា៎បកលុយបកលទំនិញប្រ
រកលតំណែងបកលប្រាក់បងប្អូនណាចាចាហើយអញ្ចឹងលក្ខខណ្ឌគឺស្រួលមែនតើចាមិនថាបងប្អូននៅតាមបណ្ដាខេត្តណាទេខ្ញុំធ្វើការជួយចំជួយបងប្អូនតាមម្ដងណាបងប្អូនណាហើយនេះខ្ញុំមករីវីវបន្តបន្ថែមបន្តិចចាជាមួយកុកសំអាងក្នុងថ្ងៃនេះចាជំរាបលាបងប្អូន